តោះសួស្តីបងប្អូនណាដែលចាប់អារម្មណ៍ចង់របស់ធម្មជាតិនេះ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 មានក្តោបចង្រិតអានេះគេហៅថាដុកឌឿអានេះក៏ចង្រិតដែរចង្រិតប្រភេទនេះគឺវាតូចជាងនេះអានេះយើងយើងមានក្លុកបងប្អូនណាតាមតម្រូវការ5000ទៅ10000ទៅប្រហែលមួយទេសអានេះគឺម្សៅស៊ុប ស្ករតិចតិចទៅដាក់មកគឺថាជាតិណាបងប្អូនណាចង់បានអាណាអាចកំងបានណាចង់បានកដោបកដោបចង្រិតចង្រិតដុកឌឺដុកឌឺនេះក៏អឺចង្រិតដែរចឹងទេកុំភ្លេចជួយគ្រប់គ្រងផងនេះសុទ្ធតែជាផលិតផលខ្មែរយើងគេហៅថាចាប់បានមកពីតាមស្រែតាមស្រូវឯណានេះកដោបឯនេះអេហ្មងហ្នឹងហើយចង់ចាប់អារម្មណ៍ចង់ទិញអាចទិញបានណាបងប្អូនណា។